ថ្ងៃនេះផងដែរគឺខ្ញុំធ្វើការអ៊ុតសក់ជូនគាត់ជាប្រភេទសក់ដែលឆេះចុងខូចចុងហើយស្ងួតរឹងអត់មានសំណើមទេបងប្អូនចាដំបូងគឺយើងធ្វើការកក់សក់បើកោសិកាជូនគាត់ចាសម្រាប់ការកក់គឺយើងអត់អេសខ្លាំងទេគឺយើងប្រើសាច់ដៃម៉ាស្សាបែបថ្នមៗដើម្បីជំរុះជាតិគីមីហើយនឹងបញ្ចេញជាតិប្រេងអស់ចាហើយបងប្អូននេះមើលប្រភេទសក់គាត់គឺបើកោសិកាហើយគឺសក់ហ្នឹងគឺស្អិតចម្ពាក់យកគ្នាតែម្ដងចាស្អិតអត់ចេញទេបងប្អូននេះចាហើយសម្រាប់សេរ៉ូមខ្ញុំប្រើថ្ងៃនេះគឺខ្ញុំប្រើជាមួយនឹងសេរ៉ូម VIP ហើយនឹងសូកូឡាចាយើងលាបទុកលើសក់គាត់ហើយចូលក្នុងមុខអគ្គិសនីរយៈពេល30នាទីខ្ញុំអត់បានបង្ហាញពីការគៀបទេអានេះគឺសក់យើងកក់ត្រូវយើងអ៊ុតត្រូវទឹកភ្លាមៗបងប្អូននេះលទ្ធផលបងប្អូនគឺស្អាតខ្លាំងមែនតើនិយាយរួមគឺអត់ប្របាក់នឿយតោមទឹកទេគឺកក់គឺអ៊ុតថ្ងៃនេះកក់ថ្ងៃនេះត្រូវទឹកថ្ងៃនេះក៏ដោយបងប្អូននេះលទ្ធផលនិយាយរួមគឺស្អាតខ្លាំងតែម្ដងអញ្ចឹងបងប្អូនទីតាំងក្នុងហាងនៅសាលកំពង់ក្ដីណា